بسم الله الرحمن الرحيم. السلام عليكم ورحمة الله وبركاته. كيف حالكم أيها الإخوة الكرام؟ لعلكم بخير إن شاء الله. ثاني يوم بنتا تأتون جمعنا نجو باي شباب إسلام. وهذا ظاهر الاعتبار من ثاني كي كاكت ركو كا في دم لاي باب جئس دائن. فإن الخل عباد الله مخلوق سبه ويأسد لوك كيشك نيوم رب الله. والولاد نواب الله على عباده هاي نعدن نومن كيشي نعدن نان عي الله سبحانه وتعالى كرب كرون تلوك نيوم رب ترون. وهم وكالة العباد وقوات جبنة نية سمراب منو. ربا منو تلوك لون عين في منزل أحد الشريكين في حابة دو جي داي كو بي نع جي موي نع دا تاي تيت ففيهم معنى الولاية والوكالة جن كنو نيم جي منو دا مين دم ناين نن كو في جي ولاية من اي تا نع دا دك نوم فون هاي نن جي بني نية جي بني نية فون. ثم الولي والوكيل متى استناب في أموره رجل جن ولي ميدك نوم ركو بني نية ني كان تاين تانغ نانا منع اي بمبن كيكا هاي جن سلام ورحمة الله وبركاته بونا ايم سسباي نيا سلام بي جم ngay متجح ملقرا. طيب chúng bớt xin chia dương rước bậc cô mình nè hai miền bậc cô đây là ở trà chiêng rước có bậc ca chiêng miền mặt thiệt chiêng nơi non ca chuông đô của đói rước có ở cho là nạ trọp của đói rước có lụa tùm ninh của đói bớt xin chia nè lụa nắng còn lụa tùm ninh nơi non đồng lai muối rước có còn giá chết mình giá trị rồi có miết nè để tinh tầm lai là o chiêng ô thì họ thay cái đại dương dịch nền nghĩa lũ hai dương lũ ấy nè đại dương score chỉ mật phe chỉ bom ôn không tầm lai tiệp chiêng không khả năng đá miết nè đại quật ai tầm lai phù chiêng chứ miền này tha cà phê bẹp nắng cứ dương bàn cơ bọt nâng âm anh à đây وبين من حباه مودة أو قرابة جن من إذا قد بان لم يين داي سا سكدي سرلان يرو كو جي سنيت فإن صاحبه يبغضه ويذمه ويرى أنه قد خانه ودهن قريبة أو صديقة جن كا دا يين ثوه بيب ني كو يين أت بان بمفنج أمانة هاي بان ترم ترو دي ألا يين بو سراي إذا عرف هذا فليس عليه أن يستعمل إلا أصلح الموجود. جن سكدي ده بان ريب روب كان لو كي جن بان شريب هاي. جن من ترى برا نا من نه. تيان مين بكل دال قد مين سمات بيب جين قد نو. من نه تا جن نا مين نه دال قد مين سمات بيب بان دا جا برا ده جن برا نه دال قد مين سمات بيب تا جين. وقد لا يكون في موجوده من هو أصلح لتلك الولاية. Chúng bớt xin chìa dương ọt miên rôn nè đại có miên xe mặt tập hiếp lươi kê tế. Chúng dương ạch rươi rươi nè đại miên cùm rù. Miên cùm rù là ọ. Đại xạ xăm cho mùi nâng đồng này nâng. Phải dà bạ dà phà là dà lì kà bạ dà lì xì hà đà tàm. Chúng bớt xin chìa quạt phơ kào phê quạt khom prang prang ọt là tập hiếp hỏi. Nước nông ca chơi rươi rươi. Mê được nôm rươi có phân nghi rươi có đồng nàng ca nghi nâng. Hay bạn phơ tam à mà nà hỏi chẳng mình thấy còn bạn bổng phênh à mà nà hỏi hay còn bạn bổng phênh là cái tập bậc kinh là bậc còn hay nơi khăn ông bà đi bọt ní còn cái chất tốc nơi mê được nôm đài dư tịt thô nơi chung phụ Allah subhanahu wa ta'ala. Bất xin chìa rương ra nâng cư mình bàn bổng phênh lại khăn tới tam ca tìm tìa con tay viết lọc thòi đòi nẹ đọt tay
มันแม่นได้ครูนอ้ายเด้จังอัลเลาะห์ซุบฮานะฮูวะตะอาลาก็บานฟิรมานทาฟัตตะกุลลอฮะมัสตะตอตุมจูตักวาจัมปูอัลเลาะห์ตามลัตติภาพរបស់ពួកអ្នកចាំមានន័យថាយើងខិតខំប្រឹងប្រែងហើយក៏ប៉ុន្តែវានៅមានធ្លោះធ្លោយដោយសារមូលហេតុផ្សេងណាមួយមិនមែនជាចេតនារបស់យើងទេយើងអល់ឡោះគាត់អត់អោនដែរគាត់ថាចូលតកវ៉ាចំពោះអល់ឡោះតាមលទ្ធភាពហើយអល់ឡោះសុបានតាឡាបានហ្វីរម៉ានថាឡាយូកាលីហ្វុលឡោហ៊ុនាប់សានអ៊ីឡាវុសាហាអល់ឡោះមិនដាក់បន្ទុកធ្ងន់ធ្ងរទៅលើបុគ្គលណាមួយជីវិតណាមួយលើកលែងតែតាមលទ្ធភាពរបស់វាអ្នកណាហើយដែលបំពេញនៅកតបកិច្ចដែលគេកំណត់ឲ្យអញ្ចឹងគេបានទទួលហ៊ីដាយាពីអល់ឡោះស៊ុបហានាហូវតាឡាហើយណាប៊ីសល្លឡោះអាឡៃហ្វាសឡាំក៏បានមានប្រសាសន៍ថាអ៊ីដាអមរតុគុំប៊ីអមរិនកាលណាខ្ញុំប្រើអ្នកឲ្យប្រតិបត្តិកិច្ចការអ្វីមួយហ្វាក់ទូមីនហ៊ូមស្តតតុមចូលអនុវត្តតាមលទ្ធភាពដែលពួកអ្នកអាចធ្វើទៅបានលក្ខិនអ៊ីងកានាមីនហ៊ូអជ្ជុនហ្វាឡាហាជាអ៊ីឡៃហ៊ីអូខ្យាណាអូគីបាឡាដាលិកតែបើសិនជាគាត់អសមត្ថភាពអញ្ចឹងមានន័យថាគេអត់ត្រូវការដើម្បីឲ្យយកគាត់មកដឹកនាំហើយបើសិនជាគាត់អសមត្ថភាពអញ្ចឹងគេមិនត្រូវដាក់ទោសគាត់ដែរមានន័យថាគាត់អត់មានលទ្ធភាពធ្វើទេគាត់ធ្វើតាមគេទេអញ្ចឹងអាហ្នឹងគឺគេក៏អត់ត្រូវដាក់ទោសគាត់វាយ៉ាងបើគេយារីវឡាស្លាហ្វីគុលីមនសិបអញ្ចឹងក្នុងនាមមេដឹកនាំមានន័យថាយើងត្រូវស្គាល់អ្នកដែលមានសមត្ថភាពនៅគ្រប់តំណែងដែលគាត់ត្រូវកាន់ហ្វៃណាល់វីឡាយ៉ាលហារុកណានពីព្រោះការដឹកនាំហ្នឹងគឺវាមានមូលដ្ឋាន2ទី1គឺអំណាចទី2គឺការបំពេញនៅសេចក្តីទុកចិត្តអាម៉ានណាកាម៉ាកលតាអាឡាإن خير من استأجرت القوي الأمين កូនស្រីរបស់ شعيب បាននិយាយទៅកាន់ شعيب នៅពេលដែល نبي موسى គាត់ជួយការងារអញ្ចឹងគាត់បានប្រាប់ឪពុកថាអ្នកដែលល្អយើងមកជួលគាត់ឲ្យធ្វើការហ្នឹងគឺអ្នកដែលខ្លាំងហើយគាត់មានអាម៉ាណាវកលសិហិបមូសាលីយូស៊ុហ្វ عليه الصلاة والسلام إنك اليوم لدينا مكين أمين អញ្ចឹងស្ដេចអេស៊ីបបាននិយាយទៅកាន់ណាប៊ីយូស៊ុហ្វអាឡៃហ៊ីសសឡាមថាពិតប្រាកដនៅថ្ងៃនេះគឺអ្នកនៅទីនេះជាមន្ត្រីដែលមានអំណាចហើយនឹងជាមន្ត្រីដែលស្មោះត្រង់កាន់ការគ្រប់បែបយ៉ាងគេប្រគល់ការងារគ្រប់យ៉ាងឲ្យវកលតាឡាហ្វីស៊ីហ្វាជីប្រីលអាឡៃហ៊ីសសឡាមអិនណូឡាកោលរ៉ាស៊ូលិនការីមឌីគូវ៉ាទិនអិនដាឌីលអ៊ើរឈិនអិនដាឌីលអ៊ើរឈម៉ាគីនមូតាអិនសម្មាអាមីនចឹងអល់ឡោះបានរៀបរាប់ពីចរិតលក្ខណៈរបស់ជីប្រីលអាឡៃហ៊ីសសឡាមនេះគឺជាពិតប្រាកដវាជាសម្ដីរបស់អ្នកនាំសារដ៏ប្រពៃដែលមានកម្លាំងអំណាចនៅឯម្ចាស់នៃអារ៉ាឈម៉ាគីនមានន័យថាខ្លាំងខ្លាមូតោដែលត្រូវគេស្ដាប់បង្គាប់ហើយមានអាម៉ាណាវលគូវ៉ាហ្វីគុលលីវ៉ាឡាហ៊ីហាស់ប៊ីហាជាមានន័យថាអំណាចគឺយើងត្រូវប្រើនៅក្នុងការដឹកនាំអំណាចនៅក្នុងការដឹកនាំសង្គ្រាមគឺវាទាមទារឲ្យក្លាហានបទពិសោធន៍ហើយនឹងមានល្បិចកលនៅក្នុងការធ្វើយុទ្ធសាស្ត្រសង្គ្រាមពីព្រោះសង្គ្រាមគឺជាការប្រើយុទ្ធសាស្ត្រកុដរ៉ាឡាអានវ៉ៃលគីតែលដូចជាមានលទ្ធភាពនៅក្នុងការប្រយុទ្ធការបាញ់បោះការចាក់ការវាយតប់ជីកាតហ្វតមានន័យថាសង្គ្រាមវាលុកដកថយយ៉ាងម៉េចវណ្ណហ៊ូដាលិកហើយនឹងផ្សេងផ្សេងដទៃទៀតដោយអល់ឡោះស៊ុបហានតាឡាបានហ្វីរម៉ានថាវ៉ៃឌូលហ៊ុមមស្តតតុមមីនគូចូលត្រៀមខ្លួនសម្រាប់ពួកគេតាមលទ្ធភាពដែលពួកគេមានមីនគូវ៉ាទិនអំណាចវ៉ាមីនរីបាទិលខៃលហើយនឹងការត្រៀមសេះដើម្បីចម្បាំងوقال النبي صلى الله عليه وسلم ارموا واركبوا وان ترموا احب الي ان تركبوا ومن تعلم الرمي ثم نسيه فليس منا النبي صلى الله عليه وسلم ក៏ជំរុញឲ្យអ្នកឥស្លាមយើងនេះគឺខ្លាយទៅជាបុគ្គលដែលរឹងមាំដូចជាចូលរៀនបាញ់ព្រួញរៀនជីសេះហើយបើសិនជាពួកអ្នកអាចចេះបាញ់ព្រួញប្រសើរជាងចេះជីសេះហើយបើសិនជាអ្នកណាហើយរៀនចេះបាញ់ព្រួញហើយហើយផ្លេចទៅវិញអញ្ចឹងអ្នកនោះគឺមិនមែនជាឧម្មាត់របស់ណាប៊ីមូហាំម៉ាត់ ṣallallāhu alayhi wa sallam ទេ
នេះគ្រាន់តែជាការជំរុញដើម្បីឲ្យយើងរៀបចំខ្លួនវាហ៊ីអ្នកមកទុនចាហដាហានចឹងការចេះបាញ់ព្រួយនេះគឺជាអ្នកម៉ាត់មួយដែលមនុស្សគាត់រមិលគុណមានន័យថាគាត់មិនបានយកចិត្តទុកដាក់វលគូអ្វីលហុកុំបៃណានណាស់តាជាអ៊ីលអ៊ីលមចឹងអានឹងគឺយើងនិយាយអំពីកម្លាំងអំណាចខាងផ្នែកធ្វើសង្គ្រាមនឹងគឺវាទៅខាងហ្នឹងមានន័យថាចេះបាញ់ព្រួយទៅឥឡូវនេះយើងចេះបាញ់កំភ្លើងប្រើកំភ្លើងតូចកំភ្លើងធំអីចឹងទៅឧទាហរណ៍អញ្ចឹងទៅចេះជីសេះចេះបើករថយន្តរត់ក្រោះសេះសេះអញ្ចឹងទៅវ៉ាឡៃគុំសាឡាមរ៉ះមតុលឡាបារកាតូវ៉ាឡងយ៉ាប់កោមិនអាំឌូលីឡាអានឹងគឺគេនិយាយអំពីរឿងអំណាចតទៅនឹងការធ្វើសង្គ្រាមឥឡូវយើងនិយាយពីអំណាចនៅក្នុងការគ្រប់គ្រងឬក៏កាត់សេចក្តីរវាងមនុស្សវិញគឺអានឹងវាទាមទារឲ្យយើងមានចំណេះវិជ្ជាយើងមានចំណេះវិជ្ជាហើយយើងប្រើចំណេះយើងដោយយុត្តិធម៌ដែលចង្អុលបង្ហាញដោយគម្ពីរកូរ៉ានហើយនឹងសុនណាហ៍ណាប៊ីហើយចំណុចមួយទៀតមានន័យថាយើងត្រូវតែមានលទ្ធភាពនៅក្នុងការអនុវត្តច្បាប់ចឹងក្នុងការគ្រប់គ្រងហ្នឹងគឺវាទាមទារឲ្យយើងមានចំណេះវិជ្ជាអានឹងជាកម្លាំងមួយជាធម៌ពលមួយជាចលករមួយទី2គឺយើងត្រូវមានលទ្ធភាពនៅក្នុងការអនុវត្តច្បាប់ផងដែរវលអាម៉ាណាតរជាអ៊ីឡាខាសៀតិលឡាហើយអាម៉ាណាសេចក្តីទុកចិត្តនេះគឺវាត្រឡប់ទៅរកដួងចិត្តរបស់យើងនេះគឺខ្លាចអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងកាលណាយើងខ្លាចអល់ឡោះស៊ុបហានាហូវតាឡាគឺយើងអត់បារម្ភមានមនុស្សឃើញមានគេឃើញឬក៏គេមិនឃើញយើងអត់ខ្វល់ទេគឺយើងបំពេញអាម៉ាណាទោះជាមាននរណាដឹងរឿងយើងក៏យើងបំពេញឲ្យត្រឹមត្រូវដែរហើយយើងបោះបង់ការខ្លាចមនុស្សបារម្ភពីមនុស្សមានន័យថាយើងបារម្ភខ្លាចមនុស្សដឹងខ្លាចអីយើងអត់បារម្ភទេយើងខ្លាចអល់ឡោះវិញវ៉ាឡាយុស្តារ៉ាបីអាយាទីហ៊ីថាម៉ានងកាលីឡាហើយក៏មិនត្រូវដោះដូរអាយត់ច្បាប់របស់អល់ឡោះនិងផលប្រយោជន៍តិចតួចហើយលក្ខណៈ3យ៉ាងដែលអល់ឡោះស៊ុបហានាហូវតាឡាបានយកទោសទៅលើមនុស្សនឹងគឺទីមួយគឺអល់ឡោះស៊ុបហានាហូវតាឡាអត់ឲ្យយើងខ្លាចមនុស្សទេត្រូវខ្លាចអល់ឡោះអញ្ចឹងកាលណាយើងខ្លាចអល់ឡោះយើងមានអាម៉ាណាកាលណាយើងខ្លាចមនុស្សយើងអត់មានអាម៉ាណាទេកាលណាដាច់កាមេរ៉ាទៅឧទាហរណ៍ឆ្ងាយពីភ្នែកគេអីទៅយើងធ្វើអីក៏បានដែរវឡាតស្តារូប៊ីអាយាទីថាម៉ានងកូលីឡាទី2យើងកុំលក់ដោះដូរហុកគុំអល់ឡោះជាមួយនឹងផលប្រយោជន៍តិចតួចឧទាហរណ៍ដោយសារគេឲ្យប្រយោជន៍យើងអញ្ចឹងយើងកាត់ហុកគុំលំអៀងឬក៏យ៉ាងម៉េចហ្នឹងទៅហើយអល់ឡោះស៊ុបហានាហូវតាឡាក៏បានបន្តទៀតថាវ៉ាម៉ាឡាំយ៉ះគុំប៊ីម៉ាអ៊ាន់សាឡឡោះនៅណាហើយដែលកាត់សេចក្តីតាមច្បាប់ដែលអល់ឡោះបញ្ចុះមកទេអញ្ចឹងពួកអ្នកនឹងហើយគឺជាអ្នកដែលរមិលគុណចំពោះអល់ឡោះស៊ុបហានាហូវតាឡាវលីហាដាកាលានប៊ីសាឡឡោះអាឡៃសាឡាំអញ្ចឹងហើយបាននប៊ីសាឡឡោះអាឡៃសាឡាំក៏បានមានប្រសាសន៍ថាអល់កូដតសាឡាសាអ្នកកាត់ក្តីអ្នកដឹកនាំនឹងគឺវាមាន3ប្រភេទកោឌីយ៉ានហ្វីណាររបស់កោឌីមហ្វីលយ៉ាន់ណាអញ្ចឹងអ្នកកាត់ក្តី2អ្នកចូលនរកាកាត់ក្តីម្នាក់ចូលសុរកាទី1 farajulun arafal haq wa qada bi khilafihi ទី1បុរសដែលគាត់ដឹងពីសច្ចភាពដឹងការពិតក៏ប៉ុន្តែកាត់ក្តីផ្ទុយពីការពិតអញ្ចឹងអ្នកហ្នឹងគឺចូលនរកា warajulun qada lin nas la jahlin មួយទៀតគាត់ល្ងង់គាត់កាត់សេចក្តីឲ្យមនុស្សតែល្ងង់ខ្លៅអញ្ចឹងអ្នកហ្នឹងក៏នៅក្នុងនរកាដែរមួយទៀតគឺបុរសដែលគាត់ដឹងពីសច្ចភាពដឹងការពិតហើយគាត់កាត់សេចក្តីទៅតាមនោះអញ្ចឹងអ្នកនោះគឺចូលសុរកាផលកោឌីអ៊ីស្មុនលីគុលលីមាន់ហាកាមាបៃណស្នេអញ្ចឹងដែលហៅថាកោឌីគឺអ្នកដែលគាត់វិនិច្ឆ័យកាត់សេចក្តីរវាងបុគ្គល2នាក់សំបីបុគ្គលនោះគេហៅជាខាលីហ្វាជាស្ដេចខាលីហ៍ឬក៏ជាស្ដេចឬក៏ជាអនុប្រធានឬក៏ជាវ៉ាលីជាអ្នកដឹកនាំជាអាណាព្យាបាលអូកានមនស៊ូបានលយកឌីបិសារឬក៏បុគ្គលនឹងគាត់មានន័យថាគេដាក់ឲ្យតំណែងដើម្បីកាត់សេចក្តីតាមច្បាប់អល់ឡោះឬក៏ជាអនុប្រធានសំបីតែយើងកាត់ក្តីរវាងកូនក្មេង2នាក់ដែលសរសេរអសហើយគេឲ្យយើងកាត់ថាតើអសណាមួយដែលល្អដែលតខាយរុឥតតខាយរុមានរបគេចង់ឃើញអសរណាមួយល្អក៏យើងត្រូវមានភាពយុត្តិធម៌នៅក្នុងការកាត់ក្តីទៅលើអសរក្មេង2នាក់នឹងដែរកាលណាយើងកាត់លំអៀងចឹងមានន័យថាយើងអត់មានអាដលចឹងនេះគឺជាអ្វីដែលសាហាបនប៊ីគាត់បានលើកឡើង
phiệp chia sẻ đây nông ca được nhóm nó cứ mình lại cái nạn chăng mình bay từ rừng ấy thông đấm đấy xong bay từ mình pin nè bây giờ xe ở xó hay mình xua dương tha ta ở xó nào mới đèn lo trầm trừ dương cắt lùm yên từ nè đèn mình đây dương sờ lan chăng anh có cái chặt tục tha dương lùm yên hay ở bàn bùng phin nè mà nè đây اجتماع القوة لما في الناس قليل chứ mình nút đây còn miền ẩm nát hai nâng amana cứ phía tích mình tên nè khá còn miền amana bọn đây còn xoay nè khá còn miền ẩm nát bọn đây còn miền amana thì chẳng chẳng bàn khlắng hay miền amana cứ tích mình tên chẳng bàn sân nào mất một cặp tập رضي الله عنه يقول اللهم أشكو إليك جلد الفاجر وعجز الثقة هيا الله لن سوم فدن دكان الله tha mình nuôi ở cọ nó ấy có việc la hàn đặc biệt mình nuôi đây cái tục chất bài chia tuần sau từ vịnh nâng nước sông sừng cung như miền trà mình tên có miền nam mình à vấn đề có phơi cài ăn cài thì mới tiếp có phơi phơi cài cái có vấn đề có ở miền nam mình à thì phần ba chỉ phải quy về là al aslah bi hasbiha cho mình là chỉ chạm bạch nơi không cài được nón nó cứ dùng trâu rộ này na đấy miền sa mạc tập hiệp lo chính kế فإذا عين رجلان أحدهما أعظم أمانة والآخر أعظم قوة جاءوا دي هاتا بسن جي جن تاين تان بروح بينا منا قن من أمانة خلان منا تيت قد خلان قن من قم لان قن من أمنا خلان جيان جن كي ترى بدالة تي بيب تي لو پال بريجاو تا تنگ بينا نن جن دا موينا دا من بريجاو چران جيان كي جن دا نن نو هاي من پال پا پال تي جيان chẳng kể ai ăn được phep rồi có ăn thì phep từ lời nè đây quật khắng còn đây còn sơ miên ăn mà nát nó phía trên đằng nòng cà thôi sừng kìm cứ cái tim ti ở miên bồ rò đây khla hàn xong bây giờ còn miên cái hai tháp xích đây ạc cọ miên cầm hoa chôn khla vía bờ xa chơi dừng đạm mà nục soi tới ăn mặt phep hai còn miên ăn mà nát còn đây đằng nòng mặt cà chẳng hạn nó có dừng tim ti ai mơ từ lơ thà ta pì nè nó mùi nó đã miên quân sầm bát tràn chỉ ta đã mùi nó thì miên chẳng nè được nón từ thằng thằng chẳng pì nè được đẻ và in kana amin an kama suli imam ahmad an rajulan yakunan amiran fil ghaz chẳng được khi suy imam ahmad tệ to nó bỏ pì nè khai ta chỉ mới tọp nó không cả phơi sừng kìm và ahaduhuma kawi fajir mình nè phục cái bản đã bị khẩu khlang vi khoj mne tiet trom trou ko mon tae vi ksoy chang ma ai hi ma yusa chang ke trou taing tang muay na chi me top fa qala amal fajir al qawi fa quwwatuhu lil muslimin wa fujuruhu ala nafsi imam ma ka chlai thamai ko tha manuh khlang pokae vi khoj chang a khlang pokae nang samrab ne islam chi prayoj ruom ai chamne a khoj vi nang keu rueng rueng robos vi chmuoy nang allah subhanahu wa taala chi nên là chỉ cầm hoa rồi bảo vệ khuôn ảnh chẳng nè đầm đặc nhóm hay quật khăng ai phơi cài ban sầm rạch chẳng tới vấn đề quật khẩu chẳng à ban sầm rạch nó chỉ bị dạy bọn này Islam à khôi nó cứ chỉ rửa rồi bảo quật khó cho mình được Allah Subhanahu wa Taala và âm masalih al dai fa salau li nafsi wa da'fu al muslimin rí ai nè đại trầm trở hay sao ấy chẳng hạn trầm trừ nó cứ sầm rập khuôn cọt là việc sai nó việc phá phôi đó là Islam tu tử chẳng kể trừ bình chun mê tọp để kháng hay còn khôi nữa và sao chiến bình chun mình nuôi để trầm trừ hay còn đặc nọ mặt cả và còn coi lên Nabi sallallahu alaihi wasallam inna Allah yu'ayyidah ad-din bi rajul al-fajir Rasulullah sallallahu alaihi wasallam có bài miêu sát tha bất nhã Allah còn control sách nhà Islam nó chỉ muốn nó bỏ ra để khôi đài nè để quật bậc cai vấn đề quật khâu những cứ quật ai thuê cái ban sầm rạch hay là không dùng cung dương thị tràn cứ sập ngay giờ mới khởi chân mềm bờ sân chơi dương do ao ưu thi ho tha ông cầm nâng còn lọ trâm trâu còn sầm giang ta chút ấy ấy có vấn đề ai được thuê cái có tự ắt cài ắt sầm rạch ban cài đấy đặc biệt như tới khi họ do ông cầm nó đây quật hiền khăn đấy còn đấy còn phải phơi cả cả những từ anh đang kìm mờ từ lư à thì phep nà mùi đây varu viya bi akwa min la khala qalahum fa idha lam yakun fajran kana aula bi imara al harb mimman hu aslah minhu
في الدين إذا لم يصد مسده chăng គេ ថា បើសិន ជា មាន អ្នក ដែល គាត់ ខ្លាំង ហើយ គាត់ ត្រឹម ត្រូវ ហើយ យើង ទៅ ដាក់ អ្នក ខ្លាំង ដែល ខូច អញ្ចឹង មាន ន័យ ថា អា ហ្នឹង យើង ក្បត់ នឹង អាមានះ ហើយ ហើយ បើសិន ជា យើង មាន អ្នក ខ្លាំង ប៉ុន្តែ គាត់ ខូច យើង មាន អ្នក ត្រឹម ត្រូវ ប៉ុន្តែ គាត់ អត់ ខ្លាំង ទេ គាត់ គ្មាន ស្មារតី ដឹក នាំ ទេ អញ្ចឹង មាន ន័យ ថា យើង មិន អាច យក អ្នក ដែល គាត់ អសមត្ថ ភាព ដឹក នាំ ហ្នឹង ហើយ ត្រឹម ត្រូវ ហ្នឹង ទៅ ដឹក នាំ បាន ទេ ពី ព្រោះ វា ប៉ះ ពាល់ ដល់ ولهذا كان النبي صلى الله عليه وسلم يستعمل خالد بن وليد على الحرب منذ أسلم. دوشني هاي بان رسول الله صلى الله عليه وسلم قد بان برا خالد بن وليد أي دك نام توب سنكريم تانغ بي قد بان جو إسلام. هاي خالد ني كي جي دا مطرو يربو الله سبحانه وتعالى. ما أنه أحيانا قد كان يعمل ما ينكر النبي صلى الله عليه وسلم. سنبايدا خالد នឹង ពេល ខ្លះ គឺ គាត់ ធ្វើ អ្វី មួយ ផ្ទុយ ជាមួយ នឹង ការ បញ្ជា របស់ រ៉ាស៊ូលុល្លាហ ṣallallahu alaihi wasallam hatta innahu marra rafa yadayhi as-samaa wa qala allahumma inni ubarri' ilayka mimma fa'ala khalid ជួន កាល ខ្លះ រ៉ាស៊ូលុល្លាហ គាត់ ទូអា លើក ដៃ ទៅ លើ មេឃ ថា យ៉ា អល់ឡោះ ខ្ញុំ សូម ដក ខ្លួន ចេញ មិន ទទួល ខុស ត្រូវ នៅ អ្វី ដែល ខាលីដ ធ្វើ lamma rasulullah khul juzaina fa qatala lahum wa qadha amwalahum bi naw shubha ولم يكن يجوز ذلك وأنكره عليه بعض من كان معه من الصحابة حتى وداهم النبي صلى الله عليه وسلم وضمن أموالهم مع هذا فما زال يقدمه خالد بيكلاه قد بجون تفوز كريم جنتا هاي من قوز مبوان موي قد سواكم شنيو نن لược đài لược đài لược đài كوي نن دا بي خالد قد سمان تا بو نن ويا جنگ تا đài جنگ بي نن كو خالد بان پرجوت រហូត ដល់ ពួក គេ ស្លាប់ ហើយ បាន រៀប អស់ យក ទ្រព្យ ហើយ រ៉ាស៊ូលុល្លាហ បាន បន្ទោស គាត់ ប៉ុន្តែ ទោះ ជា យ៉ាង នោះ ក៏ ដោយ រ៉ាស៊ូលុល្លាហ នៅ តែ តែង តាំង ខាលីដ ជា មេ ទ័ព នៅ ក្នុង ការ ធ្វើ សង្គ្រាម ពី ព្រោះ ខាលីដ គាត់ ប៉កែ ដឹក នាំ ទ័ព សូម្បី តែ គាត់ មាន កំហុស ក៏ ដោយ អញ្ចឹង សង្ឃឹម ថា នៅ ស្រុក ស្រុក យើង នឹង គឺ ណាត់ ដំណ្នំ យើង មាន តែ គាត់ យើង មើល ទៅ វា ឃើញ វា អាច ថា អញ្ចឹង ក៏ បាន ណា អញ្ចឹង ក៏ បាន هاي خالد من هذا كان نتاج من توب سنتريم راحوا دا سماي أبو بكر سماي عمر هاي دا سماي عمر كي قط بان دا خالد نن أنا أي توجه من توب تي كم نت ربا قط عمر من قط توب نن كي قط جang أي نه بن تا بين جم نان كراي نن ثم ايه كم أت في خالد تي كي أي مين نه دخلان دا بيب تا بين تي بام من نه بند خالد جang أبي خالد تي كي أت مين نه دا تا بين تي យើង មើល អ្នក ដែល គាត់ ត្រឹម ត្រូវ ប៉ុន្តែ គាត់ ទន់ ខ្សោយ ដូច ជា អបូ ហ្សរ រ៉ាឌីយ៉ាឡោះ អាន់ហ៊ូ ជា មនុស្ស ដែល គេ ថា ត្រឹម ត្រូវ នៅ ក្នុង ការ បំពេញ អាមានះ ស្មោះ ត្រង់ ជាមួយ នោះ ក៏ ដោយ រ៉ាស៊ូលុល្លាហ បាន មាន ប្រសាសន៍ ថា យ៉ា អបូ ហ្សរ អិននី អារ៉ាកា ដាអ៊ីហ្វាន់ ណា អបូ ហ្សរ ខ្ញុំ ឃើញ ថា ណា ឯង នេះ ខ្សោយ ហើយ ខ្ញុំ ស្រឡាញ់ សម្រាប់ ខ្លួន អ្នក ដូច អ្វី ដែល សម្លាញ់ ខ្ញុំ ស្រឡាញ់ សម្រាប់ ខ្លួន ឯង لا تأمرن علي اثنين ولا تتولين مال يتيم جن سنة رسول الله صلى الله عليه وسلم قال ថា أبو ذر អ្នក មិន អាច ដឹក នាំ សូម្បី តែ មនុស្ស 2 នាក់ ហើយ អ្នក មិន អាច គ្រប់ គ្រង សូម្បី តែ លុយ កូន កំព្រា ម្នាក់ អញ្ចឹង رسول الله ក៏ ដឹង ពី គេ ហៅ ថា បុគ្គលិក លក្ខណៈ របស់ មនុស្ស ដែល ថា ដឹក នាំ កើត ឬ ក៏ មិន កើត ونهى أبو ذر عن الإمارة ហើយ បាន ឃាត់ កុំ ឲ្យ أبو ذر នឹង ទៅ ដឹក នាំ ធ្វើ មេ ដឹក នាំ ដោយ សារ អី សិន أبو ذر នេះ គាត់ ជា មនុស្ស ទន់ ខ្សោយ អញ្ចឹង វា មិន អាច សម្រេច កិច្ច ការ អ្វី បាន ទេ អញ្ចឹង រ៉ាស៊ូលុល្លាហ គាត់ បាន សរសើរ ថា ما أضلت الخضراء ولا أقلت الغبراء មាន ន័យ ថា នៅ លើ ដី នៅ លើ ផែន ដី នៅ ក្រោម មេឃ លើ ដី នេះ គឺ គ្មាន នរណា ដែល និយាយ ត្រង់ និយាយ ពិត ជាង أبو ذر នោះ ទេ ទោះ ជា យ៉ាង ណា ក៏ ដោយ រ៉ាស៊ូលុល្លាហ ṣallallahu alaihi wasallam គាត់ មិន បាន លើក أبو ذر ធ្វើ ជា មេ ដឹក នាំ ទេ ដឹក នាំ មនុស្ស 2 នាក់ ក៏ គាត់ មិន ឲ្យ ដែរ មិន មែន មាន ន័យ ថា أبو ذر គឺ ជា មនុស្ស ដែល មិន កើត ទេ គាត់ ជា មនុស្ស ល្អ ត្រឹម ត្រូវ មាន អាមានះ ក៏ ប៉ុន្តែ គាត់ ខ្វះ នៅ គេ ហៅ ថា សេចក្តី ក្លាហាន ខ្វះ នៅ អំណាច ខ្វះ នៅ ភាព ដែល គេ កោត ញញើត phơ mê đặng nọm tới ta dương miên sifat một cái mơ mọ cứ kia nhượt kia khlạch cơ rụp a năng ban dương đặng nọm tới kia sđap
طيب شكرا جزيلا ngày nay som chou ruom pon nang san ngày nay prathean bot ba jeung keu vi trau chmuoy nang srok khmae jeung tae mdaong nang hai singkhom tha jeung nang totuol ban inshallah anakot tau ru ko ni me dak nuom jeung dal kot khlang hai kot trom trau kot mien amanah tiet kom oy tae khlang to te hai ba san che khlang to te hai mien neak dae mien amanah pon tae kot sai keu jeung nau tae ជ្រើសរើសអ្នកខ្សោយអត់កើតដឹកនាំទៅអត់កើតសម្រាប់ការធំក៏អត់កើតអីក៏អត់កើតតែ شكرا جزيلا جزاكم الله خيرا អាចមានកន្លែងណាខ្វះលឺលួសយ៉ាងម៉េចសូមមកអស់ពីបងប្អូនទាំងអស់គ្នាអស្សឡាមអាឡៃគុំរ៉ាហ្មាតុល្លោះវ៉ាបារកាទូ